Manchester City ក្រងជើងឯក EPL 3ឆ្នាំជាប់ៗគ្នានឹងជាលើកទី9នៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបព្រមត្តរដ្ឋសន្និជនជីតីមេត្រីក្រុមបាល់ទាត់ મે ็ค Q Manchester City បានក្រងនៅដំណែងជើងឯកលើលីកកំពូលរបស់អង់គ្លេសក្រោយទទួលជ័យចំណាលើក្រុម Tau Q Chelsea នៅឯកីឡដ្ឋានឥតិហាត់ដោយលទ្ធផល1-0កាលពីយប់មិញ តែតាំងដល់ខ្លួននៅស ਾਲ 2ប្រគួតនៅក្នុងដៃទៀតកត្តមុនដល់ពេលនេះក្រុម Manchester City បានក្រងនៅជើងឯកអង់គ្លេស Premier League 3ឆ្នាំជាប់ៗគ្នាហើយក៏ជាលឿកទី9នៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបចាប់តាំងពីឆ្នាំ1937មកម្លេះវាក៏ជាពីនរង្វាន់ League ទី11របស់លោកគ្រូ Pep Guardiola ដែលដឹកនាំក្រុម Manchester City, Bayern Munich និង FC Barcelona ក្នុងរយៈពេល14សម័យកាលពលគឺចាប់ពីឆ្នាំ2008លោក Pep បានក្លាយជាគ្រូបង្វឹកទី2នៅក្នុងក្របខ័ណ្ឌ EPL ចាប់តាំងពីឆ្នាំ1 1992ដែលជួយឲ្យក្រុមរបស់ខ្លួនឈ្នះនៅជើងឯក3ឆ្នាំជាប់ៗគ្នាបន្ទាប់ពីលោក Sir Alex Ferguson ដែលធ្លាប់ធ្វើបែបនេះដោយគ ne ចំនួនពីរលើកជាមួយនឹងក្រុម Manchester United ចន្លោះពីឆ្នាំ1999ដល់2001និង2007ដល់2009ជាដើមសម្រាប់ក្លឹបផ្សេងទៀតដូចជា Huddersfield Town, Arsenal និង Liverpool ក៏ធ្លាប់ឈ្នះនៅពានរង្វាន់ខាងលើនេះ3ដងជាប់ៗគ្នាផងដែរប៉ុន្តែពេលនោះ EPL ត្រូវបានគេហៅថា Football League First Division ច payment no ាប់ឡតពីឆ្នាំ1882ដល់ឆ្នាំ1992ដល់សម្រាប់ម៉ាស៊ីនរកក្របបាល់ចំនួនថ្មីរបស់ក្រុម Manchester City គឺខ្សែប្រយុទ្ធ Erling Haaland តំណងអាចនឹងឈ្នះនៅស្បែកជើងមាសនារដូវកាលឆ្នាំ2022-2023ទៀតផងបន្ទាប់ពីគេបានរកក្របបាល់36គ្រាប់นមកលើ Hurricane របស់ក្រុម Spurs រហូតដល់8គ្រាប់ឯណោះចំណែក Haaland Minson និង Musala ដែលជាអតីតម្ចាស់ស្បែកជើងមាសពីមុនពីមុនតាមមិនតวนរុកគេនោះឡើយគួរបញ្ជាក់ថាការប្រកួតលីកបន្តរបស់ក្លឹប Manchester City ពីប្រកួតទៀតគឺទល់នឹង Brighton និង Brentford ក្រៅដីទាំងពីរជើងបន្ទាប់មកប៉ះ Manchester United នៅវគ្គផ្តាច់ព្រ័ត្រពានរង្វាន់ FA Cup នាថ្ងៃទី3មុនជួប Inter Milan នៅក្នុងក្របខ័ណ្ឌ UEFA Champions League នៅវគ្គផ្តាច់ព្រ័ត្រដែលលេងនៅឯកឡាដ្ឋាន Atatürk Olympic ក្នុងទីក្រុង Istanbul ប្រទេសតូគីនាថ្ងៃទី10ខែមិថុនាឆ្នាំ2023ខាងមុខនេះតសនៈជនជាតិមិត្តឫ គូបច្ចេកផងដែរថាការប្រកួត लीग បន្តរបស់ក្លឹប Manchester City ពីរប្រកួតទៀតគឺទល់នឹង Brighton និង Brentford នៅក្រៅដីទាំងពីរជើងបន្ទាប់មកនឹងប៉ះជាមួយនឹង Manchester United នៅវគ្គផ្តាច់ព្រ័ត្រពីរង្វាន់ FA Cup នាថ្ងៃទី3មុននឹងជួប Inter Milan នៅក្នុងក្របខ័ណ្ឌ UEFA Champions League នៅវគ្គផ្តាច់ព្រ័ត្រដែលលេងនៅឯកីឡដ្ឋាន Atatürk Olympic នៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលនៃប្រទេសតួកគីនៅថ្ងៃទី10ខែមីធុនាឆ្នាំ2023កាលមុខនេះ